គ្រាន់តែអំឡុងជិតមួយសប្តាហ៍កូរ៉េខាងជើងបានបង្ហោះបាឡុងជាង900ដែលបាឡុងនោះមានជាង600បង្ហោះចេញនៅថ្ងៃអាទិត្យនោះគឺជាប្រភេទសម្រាមចម្រោះជាទូទៅមានរាប់ចាប់តាំងពីកន្ទុយបារីកំទេចកំទីក្រដាសកំទេចក្រណាត់ថង់ផ្លាស្ទិកនិងថ្មពិលចាស់ៗដែលប្រើរួចទៅហើយបាឡុងខ្លះទៀតមានផ្ទុកអាចសត្វទៀតផងនេះបើតាមការបញ្ជាក់ពីសំណាក់អគ្គបញ្ជាការដ្ឋានយោធារបស់កូរ៉េខាងត្បូងធ្វើឡើងនៅថ្ងៃអាទិត្យទី2មិថុនាដោយបានរំលឹកថាយុទ្ធនាការបង្ហោះបាឡុងរបស់កូរ៉េខាងជើងចាប់ផ្ដើមធ្វើឡើងតាំងតែពីថ្ងៃអង្គារទី28ឧសភារហូតមកទល់នឹងថ្ងៃអាទិត្យទន្ទឹមនឹងគ្នានេះសាលាក្រុងសេអ៊ូលក៏បានជូនដំណឹងឲ្យអ្នកទីក្រុងជ្រាបដែរបន្ទាប់ពីបានរកឃើញបាឡុងមួយគួរឲ្យសង្ស័យដែលមានផ្ទុកសារញាត់ឃោសនាបំរើរបបគណៈបកកុម្មុយនីសកូរ៉េខាងជើងបើទោះបីជានៅពេលនេះគេនៅពុំទាន់មានសញ្ញាសារធាតុគ្រោះថ្នាក់អ្វីក៏ដោយចុះក៏អគ្គលេខាធិការដ្ឋានយោធាកូរ៉េខាងត្បូងបានដាស់តឿនប្រជាពលរដ្ឋកូរ៉េខាងត្បូងឲ្យប្រុងប្រយ័ត្ននិងកុំប៉ះពាល់បាឡុងសម្រាមរបស់កូរ៉េខាងជើងឲ្យសោះនៅថ្ងៃអាទិត្យក្រុមប្រឹក្សាសន្តិសុខជាតិកូរ៉េខាងត្បូងបានកោះប្រជុំគ្នាដើម្បីរកមធ្យោបាយឆ្លើយតបនឹងសកម្មភាពដ៏កក្លឿនរបស់របបក្រុងព្យុងយ៉ាងហើយសន្យាថានឹងប្រតិកម្មវាយបកទៅកូរ៉េខាងជើងវិញឲ្យស័ក្តិសមនឹងទង្វើគ្មានភ្លើងឯណាគ្មានផ្សែងនោះទេការដែលរបបក្រុងព្យុងយ៉ាងបង្ហោះបាឡុងផ្ទុកសំរាមគឺជាចម្លើយតបចំពោះរដ្ឋបាលទីក្រុងសេអ៊ូលកូរ៉េខាងជើងអះអាងថាចាប់បានបាឡុងអំណោយគឺបាឡុងទាំងនោះមានផ្ទុកអង្ករលុយកាក់និងឧបករណ៍ភ្ជាប់បណ្ដាញទូរទស្សន៍ពីសកម្មជនកូរ៉េខាងត្បូងដែលបង្ហោះឲ្យចូលទៅដល់ទឹកដីកូរ៉េខាងជើងមិនតែប៉ុណ្ណោះនៅក្នុងបាឡុងអំណោយនោះក៏មានសារញាត់ឃោសនាប្រឆាំងនឹងប្រធានាធិបតីគីមចុងអ៊ុនទៀតផងជាច្រើនឆ្នាំមកនេះប្រជាពលរដ្ឋកូរ៉េទាំងពីរធ្លាប់បានបង្ហោះគោមបង្ហោះពើតប៉ោងបង្ហោះបាឡុងឲ្យថោះចូលនៅក្នុងទឹកដីគ្នាទៅវិញទៅមកតែនៅឆ្នាំ2018មានកិច្ចព្រមព្រៀងមួយបញ្ឈប់សកម្មភាពបង្កហេតុព្រោះតែបង្ហោះញាត់ញុះញង់នៅឆ្នាំ2020រដ្ឋសភាកូរ៉េខាងត្បូងបានអនុម័តច្បាប់មួយហាមឃាត់មិនឲ្យបង្ហោះបង្ហើរសារឃោសនាប្រឆាំងអ្វីទៅនឹងកូរ៉េខាងជើងឡើយបើពុំដូច្នោះទេត្រូវទទួលទោសទណ្ឌកម្មច្បាប់នេះគ្មានអ្នកណាគោរពឡើយហើយទីបំផុតក៏ត្រូវរំលាយចោលទៅវិញនៅឆ្នាំទៅមិញនៅគ្រានេះលោកស្រីគីមយូចុងប្អូនស្រីរបស់ថ្នាក់ដឹកនាំរបបកូរ៉េខាងជើងថែមទាំងឌឺដងថាប្រជាពលរដ្ឋកូរ៉េខាងជើងបង្ហោះសម្រាមនៅពេលនេះគឺជាសិទ្ធិសេរីភាពបញ្ចេញមតិទេតើ